លោកគញ្ញាជីតិមេត្រីចំណាយឯប្រធានក្រមការងារគណបកប្រជាជនកម្ពុជាចុះជួយសង្កាត់ក្រាំងក្រុងកំពតបានស្នើដល់សមាជិកថ្មីរបស់គណបកប្រជាជនកម្ពុជាត្រូវចូលរួមថែរក្សាសមត្ថផលនានានិងធ្វើសកម្មភាពល្អៗបំរើផលប្រយោជន៍ទៅជាប្រ ọt នៅក្នុងមូលដ្ឋាននៅបានផលផលថ្លែងនៅក្នុងពិធីបញ្ចុះសមាជិកថ្មី107នាក់ ឲ្យចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជននៅថ្ងៃទី30ខែមេសាឆ្នាំ2022កន្លងទៅនៅសាលប្រជុំស្នាក់ការគណៈបកក្រុងកម្ពូតឯកឧត្តមសោតយាប្រធានក្រុមការងារគណៈបកចោះជួយសង្កាត់ក្រាំងអំភិលក្រុងកម្ពូតខេត្តកម្ពូតបានលើកឡើងថាគណៈបកប្រជាជនកម្ពុជាបានបង្កើតឡើងនិងបម្រើប្រយោជន៍ប្រជាជននិងកសាងប្រទេសជាតិអស់រយៈពេលជាង70ឆ្នាំមកហើយ បដាម្ចែងពីជ័យជំនះ7មករាគណៈបកប្រជាជនកម្ពុជាបានផ្លាស់ប្តូរសង្គមឲ្យរីកចម្រើនលើគ្រប់វិស័យកម្ពុជាបានប្រែក្លាយពីវិលពិឃាតនៃរបបប្រល័យពូជសាសន៍ពីសមរភូមិនៃសង្គ្រាមដរ៉ាំរ៉ៃពីការបែកបាក់ជាតិនិងការបែកចែកទឹកដីពីគំនរផេះផង់ទៅជាទឹកដីដែលមានសន្តិភាពឯកភាពស្ថិរភាពសេរីភាពប្រជាធិបតេយ្យនីតិរដ្ឋនិងការអភិវឌ្ឍលើគ្រប់វិស័យ អាយរបានតតថាគຸນបំណាច់ថ្មីចុងក្រោយគឺការទប់ស្កាត់ COVID-19 ដែលសម្តេចតេជោគ្រប់គ្រងស្ថានភាពបានល្អអាចការពារសុខភាពប្រជាពលរដ្ឋកម្ពុជាឲ្យកិច្ចផុតពីសេចក្តីស្លាប់តាមរយៈការផ្តល់នូវការចាក់បាក់សាំងដល់ឥទ្ធកិតថ្លៃជូនពលរដ្ឋគ្រប់រូប ដ <Gã> ើម្បីថារសារបាននៅសកសន្តិភាពសម្បត្តិផលនានានិងការអភិវឌ្ឍឲ្យកាន់តែរីកចម្រើនរុងរឿងឯកឧត្តមបានស្នើទៅមន្ត្រីបកនិងសមាជិកថ្មីរបស់បកត្រូវចូលរួមថារសារសម្បត្តិផលសាមសេងនិងធ្វើសកម្មភាពបម្រើប្រជាពលរដ្ឋឲបានផលទៅតាមមូលដ្ឋានរបស់ខ្លួន